ចាសសូមជម្រាបសួរបងប្អូនសិស្សានុសិស្សថ្នាក់ទី4ទាំងអស់គ្នាចាសសុខសប្បាយជាទេបងប្អូនថ្ងៃហ្នឹងចាសថ្ងៃហ្នឹងគឺមកជុំអ្នកគ្រូសាស្ត្រជាថ្មីម្ដងទៀតហើយចាសដែលយើងនឹងមកចាសបន្តការរំលឹកមេរៀនរបស់យើងបន្តទៀតចាសអញ្ចឹងមុននឹងចូលទៅដល់រំលឹកមេរៀនសូមអរបងប្អូនទាំងអស់គ្នាចាសតាមដានមើលអ្នកគ្រូទាំងអស់គ្នាតាអញ្ចឹងនៅក្នុងការរំលឹកមេរៀនថ្ងៃនេះគឺអ្នកគ្រូមានលំហាត់សម្រាប់បងប្អូនទាំងអស់គ្នាចាលំហាត់របស់យើងគឺគេឲ្យបងប្អូនចូលរៀបលំដាប់ចំនួនទូរស័ព្ទខាងក្រោមចានេះគឺជាចំនួនទូរស័ព្ទដែលគេបានឲ្យមកណាចាមានចំនួន5ខ្ទង់អញ្ចឹងនៅក្នុងចំនួនទូរស័ព្ទហ្នឹងគឺគេទី1គឺគេឲ្យបងប្អូនរៀបពីតូចទៅធំណាទី2គឺរៀបលំដាប់ចំនួនពីធំទៅតូចចាអញ្ចឹងការរៀបលំដាប់ចំនួនទូរស័ព្ទពីតូចទៅធំហ្នឹងគឺក៏កូនត្រូវមើលទៅលើចាចំនួនណាដែលជាចំនួនទូរស័ព្ទតិចជាងគេឬក៏វាតូចជាងគេគឺយើងដាក់វាមុខមកណាបន្ទាប់មកយើងដាក់បន្ទាប់មកណាគឺយើងរៀបពីតូចទៅធំចំណុចទី2គឺរៀបពីធំទៅតូចចាលំហាត់ខក៏ដូចគ្នាដែរចាលំហាត់ខគឺគេឲ្យបងប្អូនរៀបលំដាប់ចំនួនដែរណាទី1គឺរៀបពីតូចទៅធំទី2គឺរៀបពីធំទៅតូចណាចាអញ្ចឹងលំហាត់របស់យើងគឺមានចំនួន4ចាគឺយើងមានលំហាត់កខគនិងខចាលំហាត់ទាំង4ហ្នឹងគឺគេឲ្យបងប្អូនទាំងអស់គ្នាគឺរៀបលំដាប់ចំនួនចាពីតូចទៅធំនិងពីធំទៅតូចចាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាធ្វើការរៀបលំដាប់ចំនួននេះទាំងអស់គ្នាណាចាអញ្ចឹងសម្រាប់ថ្ងៃហ្នឹងគឺអ្នកគ្រូមានតែលំហាត់ប៉ុណ្្នឹងទេចាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាធ្វើការដោះស្រាយលំហាត់ហ្នឹងទាំងអស់គ្នាណាចាបើសិនជាមានចម្ងល់អាចឆាតសួរអ្នកគ្រូបានចាអញ្ចឹងថ្ងៃហ្នឹងគឺសម្រាប់បងប្អូនទាំងគ្នាធ្វើលំហាត់ទាំង4ហ្នឹងចាឲ្យផ្ញើឲ្យអ្នកគ្រូផងណាចាអញ្ចឹងអ្នកគ្រូមានតែប៉ុណ្្នឹងទេចាអ្នកគ្រូសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នាណា